ប្រកួតនេះ ទាត់ជើងក្រោម ទាត់ថែមពីអាគីនេត ម៉ាត់ម្ដាយស្ដាំថែមមកឆ្វេងចូលពេញធុងទឹក ទាត់ជើងក្រោម ទាត់ថែមពីអាគីនេត អូយ បាទ ត្រង់នេះម៉ាំងអុកគូតទុច បាទ ដាក់គូនអង្គុយចុះតែម្ដងនេះ បាទ ទៅហើយ ទាត់មកជើង ទាត់ថែម ទាត់ថែមទៅវិញ ដោយដៃឆ្វេងស្ដាំ ឆ្វេងស្ដាំ គូម៉ារ៉ាតុនវគ្គជំរុះជុំទី1 បាទ កីឡាករបង្គោលក្រហម បាទ វុទ្ធាបន្តិត បង្គោលខៀវ ម៉ាលីយ៉ាគីនេត បាទ នេះគឺជាលើកទី1ដូចគ្នា បាទ នៃការប្រកួតលក្ខណៈ kickboxing របស់គេ បាទ តត អូយ សងម្ដាយទៀតពីបន្តិត ចុតសងដេកមួយទៀត អើយ លេងឲ្យកំដាប់ដៃគ្នា អូយអូយ ណែ លើកទី1ដូចគ្នា អាចនឹងនិយាយបានថា ណែ ស្ទាបស្ទងយូរទេ បាទ តត់ជើងក្រោមមួយទៀត បាទ ទៅទៀត ទៅទៀត តត់មួយទៀត ណែ ស្មងដៃមួយបង្វិល សម្លឹងសម្លាក់ខ្នាក់ខ្នាញ់ តត់មួយសិន ណា គៀកគៀកចិត្តចិត្តតិចមក តត់មួយជើងរបស់អាគីដេ តត់ពីបន្តិតសង ត្រិចឆ្វេងស្ដាំ ស្ដាំឆ្វេងពីអាគីណេ តត់មួយទៀត បាទ យកម្ដាយពីបន្តិត វុទ្ធាបន្តិត តត់ជើងក្រៅមួយពីបង្គោលខៀវ សងម្ដាយ តត់កាត់ជើងក្រៅពីអាគីណេ អាយអើយ តត់សងពីបន្តិត យ៉ា រៀងឡើយជើងទេ បាទ ទៅទៀត តត់កាត់មកទៀត អត់ចាប់ជើងទេ no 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 អត់ចាប់ជើងទេ បាទ ប្រហែលបានទេ បាទ លោកម្ដាយទៀតពីបន្តិត តត់ជើងក្រោម សងម្ដាយឆ្វេងពីម៉ាលីអាគីណេត តត់មកជើងទៀតពីអាគីណេត តត់កាត់សងវិញពីបន្តិត លូកពោះទឹកមួយពីបន្តិត តត់ឆ្វេងពីបន្តិត បាទ អាគីណេតមកហើយ តត់ទៀត លូសូតាប៉ែ តត់សងទៀតពីបន្តិតវិញ តត់លើពីបន្តិត បាទ ដូរដៃគ្នា គាត់កាត់ទៀត យកមកដៃស្ដាំពីអាគីណេត ទាត់ឆ្វេងពីបន្តិត ត្រេកឆ្វេងស្ដាំពីអាគីណេត អាយអូយអូយអូយ ទាត់ជើងក្រោមសងដល់កណ្ដាប់ដៃ បាទ អាគីណេតថា អាកុំចូលមកផ្លោះផ្លូវ ទាត់លើអញ្ចឹងមកល្អ អាទៅទៀត ទៅទៀត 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 អាគីណេតទាត់ស្ដាំមួយ ទាត់ស្ដាំមួយទៀត អើយ ណ កាន់តែក្តៅហើយ ល្អិលជើងទៀត ថងស្មងមួយ ទុកម្ដាយពីរដៃ ទាត់កាត់មួយទៀត ភ្លឹប អាទៅទៀត លេខឆ្វេងស្ដាំ ធាក់ចេញមួយសិន ធាក់កាត់មួយទៀតពីអាគីណេ បាទ ទាត់ ទាត់កាត់ផ្លូវពីអាគីណេតសង បន្តិតទាត់អត់ដល់ទេ លុកម្ដាយស្រាមពីវត្ថាបន្តិត ចូលទៅទៀត បាទ គីណេតក៏សងវិញ ចូលចូលចូលចង់យកម្ដាយស្រាំ បាទ សម្លឹងក្រោមវីលើ បាទ 20វិនាទីជាងទៀតសម្រាប់ទឹកទី1 ទឹកកង់ស្មងមួយ អើយ ទៅឡើយ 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 ទឹកសងវិញពីបន្តិត អើយ ទឹកទៀត ទឹកសងអត់ដល់ទេ ល្អិលជើងមួយ លោកស្ដាំថែម បន្តិតដេញវិញម្ដង ហា ទៅទៀត លោកស្ដាំពីបន្តិតថែម អូយ បង្គោលស បង្គោលស 1 2 3 4 5 6 7 8 ទូទី2 ទឹកទី2 ដូរហើយ ដូរហើយ ទាត់ជើងក្រោម ទាត់ជើងក្រោមថែមពីអាគីដេត ចូលកណ្ដាប់ដៃរបស់បន្តិត ទាត់ថែមចូលកណ្ដាប់ដៃ ដោយដៃមួយ ទាត់មួយម៉ាត់ ទាត់ជើងក្រោម ឆ្វេងស្ដាំ ឆ្វេងស្ដាំ ទៅឲ្យបន្តិតតាមឲ្យចូលកណ្ដាប់ដៃរបស់ម៉ាលីអាគីដេត ឆ្វេងស្ដាំចូលពេញរបស់បន្តិតគុនខ្មែរ ចាក់ជង្គង់មួយទៀត អូយ អត់ទៅស្រួលទេ ទាត់កងស្មងមួយ ម៉ាត់បដៃ តបន្តទៀត ម៉ាត់បដៃសងវិញ ម៉ាត់បដៃ ទាត់មកជើងពីបន្តិតគុនខ្មែរ បាទ ចាក់ជង្គង់មួយ បាទ វុទ្ធាបន្តិត បាទ សុំទោស តោះទៅហើយ ទាត់ជើងក្រោមពីម៉ាលីអាគីណេត ទាត់ថែម ម៉ាត់ថែមពីអាគីណេត ទាត់ជើងក្រោមពីអាគីណេត ទាត់ថែមពីអាគីណេត ចូលកណ្ដាប់ដៃរបស់វុទ្ធាបន្តិត អីអើយ ដួលដាច់ចំហបាត់ទៅហើយ បាទ បោះជង្គង់មួយទៀតពីអាគីណេត ឆ្វេងពីវុទ្ធាបន្តិត រលាស់ខ្លួនចេញ ទាត់ជើងក្រោមទៀតអាគីណេត ទាត់ជើងក្រោមពីអាគីនេតចូលកណ្ដាប់ដៃទាត់មកជើងធាក់ចេញបោះជង្គង់វែងមួយពីអាគីនេតអាយ៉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 ាដកចេញលឿនទៅឲ្យទាត់មកជើងម៉ាត់ម្ដាយទៀតពីបណ្ឌិតទាត់ទៅទាត់មកដោយដៃចូលកណ្ដាប់ដៃសងដៃមកវិញដំរីថ្វាយផ្កាឬក៏ពីគូតចាក់ជង្គង់1 2អាគីនេតទាត់កាត់ចូលពេញធុងទឹកពីអាគីនេតមកលើបន្តិចអាទាត់ជើងក្រោមម៉ាត់ម្ដាយទៀតធាក់ចេញបោះជង្គង់លូកកណ្ដាប់ដៃពីអាគីនេតឆ្វេងម្នាក់ម្ដាយដើរចូលបោះជង្គង់ម៉ាត់ម្ដាយម៉ាត់សងតាម3ធុងទឹកមួយម៉ាត់ម្ដាយទៀតពីបន្តិចអីយ៉ាយ៉ាងម៉េចអាគីនេតចូលមុំ90ហើយអត់ទេលោកអញ្ញាកដាលមកចាប់ញែកចេញសិនទាត់មកជើងពីអាគីនេតតបន្តទៀតទាត់មកជើងទៀតទាត់មកជើងទៀតពីអាគីនេតវាយឆ្វេងចាក់ជង្គង់អត់ទេម៉ាត់ម្ដាយផុតពីបាទវុធាបណ្ឌិតទាត់មកជើងទៀតពីអាគីនេតទាត់ទៅទាត់មកទៅអូយ 2 3 4ឡើងរឹងជើងឆ្កើតបាត់ទៅហើយ6 7 8ប្រកួតបន្តអាយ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 ៉ាបានលោកអញ្ញាកដាលមិនទាន់កូនដៃឲ្យវាទេ End of round 2ទឹកទី3ជាទឹកព្រៃប្រស់សម្រាប់គូវត្តវិទ្យជំរុំបង្គោលក្រហមវថាបន្តិចបង្គោលខៀវម៉ាលីអាគីនេតអូយយបាទអោសឺតិចរអិលជើងបាទទៅទៀតអព្រះភិរុនកំពុងតែបង្អល់មកតិចតិចទេអត់អីទេអរគុណណាស់ពុកម៉ែបងប្អូនរបស់យើងទស្សនាសងម្ដាយពីរដៃម្នាក់ដូរគ្នាទៅទៀតត្រិចឆ្វេងស្ដាំពីវថាបន្តិចសងទៅទៀតទៅទៀតទាត់ច្រាស់ជើងគ្នាណូអត់ចាប់ជើងអើអូយអូយច្រឡំវាយបីទឹកហើយច្រឡំអាគីនេតណាអត់អីទេជាលើកទី1របស់គាត់ចឹងអត់បញ្ហាតោះទៅទៀតមួយដៃស្ដាំល្អមែនទែនអត់ដល់ចូលទៅទៀតអូដើរចូលធាក់ចេញកាត់មួយសិនបើជង្គង់វែងពីបន្តិចបន្តិចក៏ចូលទៅញុកអាឆ្វេងបន្ទាប់ពីញុកអាឆ្វេងហើយថយមួយសិនធាក់មួយមួយមួយដូរអាស្ដាំមួយកិច្ចផុតបាទលូកពោះទឹកមួយកាច់ក្រៀកកន្លែងនេះមួយសិនលោកអញ្ញាកដាបំបាយចេញសិនបន្តការប្រកួតទៀតមើលផ្ដាច់បានឬមិនបានសម្រាប់បាទកីឡាករបង្គោលខៀវបាទម៉ាលីអាគីនេតបាទរាប់ទឹកមួយម្ដងបាទចង់ទឹកមួយទឹកពីរចង់ទឹកពីររាប់ម្ដងទៀតបាទតទៅទៀតពីបន្តិចទឹកកັບសងវិញពីម៉ាលីអាគីនេតប្រាក់កាត់ចង្វាក់លោកចូលពោះទឹកមួយសិនពីបន្តិចបន្តិចដើរចូលទៅទៀតជាដៃចេញរើជើងបន្តិចលោកអញ្ញាកដាតែ stop សិនមកមកកដាសង្វៀនតិចមកបាទមកចំកន្លែងណាដែលអត់សូវរអិលបាទទៅទៀតហាក់ទៅកន្លែងនេះមកដល់តែទាត់ស្ដាំមួយពីអាគីនេតបែកទឹកខ្ចាយបែកផ្សែងរអិលជើងថើងអូយបាទនៅកីឡាករទាំងពីរប្រយ័ត្នមែនទែនបាទថារអិលឯងក៏ព្យាយាមថែមបាទទាត់ជើងក្រោមវិញពីបន្តិចបន្តិចយ៉ាងណាហើយបោះជង្គង់វែងមួយសិនបាទទាត់ទៅក្រៀកចូលផ្លាស់ដៃហើយបន្តការប្រកួតទាត់ឆ្វេងពីវុធាបន្តិចទាត់ជើងក្រោមវិញដល់ទាត់សងដោយស្ដាប់ថែមអូយ 1 2 3 4 5 6 7 8ប្រកួតបន្ត continue អត់អីទេកីឡាករថាមិនបញ្ហាទេមកបន្តការប្រកួតជាបន្តទៀតអាគីនេតចូលទាត់ទៅទៀតចិត្តជាអ្នកប្រយុទ្ធអត់បញ្ហាទេតែមើលទៅជាប់មកហើយអូយខ្លាចបំផុតណាស់អាកលៈជង្គង់នេះតែកលៈជង្គង់នេះខ្លាចបញ្ហាតែអត់បញ្ហាទេសម្រាប់បន្តិចចូលទៅទាត់ថែមរាប់ជាប់សងពីអាគីនេតដើរចូលពីអាគីនេតទាត់មួយជើងថែមកន្លែងឈឺណែដឹងកន្លែងឈឺទាត់ឲ្យឈឺថែមអូអាម៉ាយតា30វិនាទីចុងក្រោយអត់ចង់បោះបង់ការប្រកួតទេមិនមកអីគាត់ថាឈ្នះចាញ់ទៅតាមលក្ខខណ្ឌតិកៈហ្មងបាទការប្រកួតលក្ខខណ្ឌទី1បាទគេថាបើកឆាកលើកទី1ផងបាទបន្តទៀតបាទមួយមួយសិនអាគីនេតអាគីនេតគាត់ដឹងថាអូខ្ញុំហើយខ្ញុំហើយអីយ៉ាឆ្លើមួយសិនបាទលោកគ្រូយ៉ាងណាថាវាយមកបាទដាក់មកចង់ទឹកហើយចាំកាលទៀតទៅទៀតចូលដូរដៃគ្នា1 2 1 2បាទអាយ៉ារួយមួយអូមិញបើចូលខ្លាំងអេផ្ដាច់ប្រត់ End of final round បង្គោលខៀវឈ្នះបង្គោលក្រហមដោយពិន្ទុ